ភិក្ខុយើងសាមញ្ញសាមញ្ញធម្មតាហ្នឹងនាំគ្នាសំដែងធัวក្រេ3ក្រេ5ហើយយកនាមបញ្ញត្តិរបស់ព្រះអរិយបុគ្គលមកដាក់ហើយនាំគ្នាសំដែងធัวហ្នឹងតើយើងមិនមានជាព្រះអរិយបុគ្គលឬយកឈ្មោះរបស់លោកមកសំដែងអញ្ចឹងតើការសំដែងហ្នឹងត្រឹមត្រូវអត់នឹងទី1ហើយទី2ក៏ចង់ធัวថាយើងអ្នកបួសកើតជាភិក្ខុហើយសិតតែមាននាមបញ្ញត្តិឧបជាដាក់ឲ្យចឹងមិនមិនប្រើនាមបញ្ញត្តិនឹងតែម្ដងទៅហើយការសំដែងធัวក្រេ3ក្រេ5នេះយើងគ្រាន់តែសំដែងជាលំអានតែយើងមិនធ្វើសង្គាយនីដូចព្រះរហន្តទាំងអស់អង្គនឹងឯណាអញ្ចឹងគាត់សួរអញ្ចឹងឲ្យខ្ញុំក៏ឆ្លើយរួចចាំចាំអង្គធ្វើអង្គជួយបកប្រែដោយសេចក្ដីរបស់អង្គអំបទៅអញ្ចឹងទៅខ្ញុំវាមិនទៅជារឿងខុសស្អីទេដោយចេតនានៃការសម្ដែងធម៌របស់ធម្មកថាហ្នឹងគេគ្រាន់តែតាងឯងដើម្បីឲ្យអ្នកស្ដាប់ដឹងថាការពិដើមឡើយហ្នឹងការសង្គីយនីធម៌វិន័យហ្នឹងតើនរណាជាប្រធាននៃការចូលរួមប្រធាននៃការចូលរួមការរៀបចំមេរៀនព្រះហ្នឹងគឺមានព្រះមហាកស្សបៈម្អងដែលជាចាស់ទុំជាងគេប្រធារហ្នឹងមានព្រះអនន្តដែលឆ្វេងដៃស្ដាំជាមួយព្រះឧបាលីដល់ពេលការសម្ដែងធម្មទេសនានៅក្នុងកម្មវិធីបុណ្យប្រពៃណីខ្មែរយើងខ្លះហ្នឹងលោកគ្រាន់តែចូលតួដើរតួដូចយើងលេងល្ខោនសម្ដែងពីប្រវត្តិសាស្ត្រអីចឹងណាវាមិនមែនតួល្ខោនម្នាក់ម្នាក់ហ្នឹងជាតួអង្គពិតក្នុងប្រវត្តិសាស្ត្រទេហើយក៏គេមិនបានបដិញ្ញាថាខ្លួនគេហ្នឹងជាតួអង្គពិតក្នុងប្រវត្តិសាស្ត្រដែរប៉ុន្តែគេគ្រាន់តែចូលតួគ្រាន់តែចង់តែខ្ញុំវាមិនទៅជាខុយទេពួកលោកមិនបែនយកអរិយបុគ្គលមកដាក់ខ្លួនឯងទេអាការអួតខ្លួនឯងជាអរិយបុគ្គលវាមកបែបទៀតនៅក្នុងធម៌វិន័យរបស់ព្រះប្រសិនបើអ្នកណាច្រឡំណាដូចថាបដិបត្តិធម៌ទៅច្រឡំចិត្តស្ងប់អីចឹងទៅឬក៏ទៅឃើញស្អីទៅពីទៅពីស្មានថានឹងជាគុណធម៌អញ្ចឹងក៏ច្រឡំខ្លួនឯងថាអូអញលំដាប់នេះហើយលំដាប់នោះហើយក៏យកទៅប្រាប់គេឯងពីទៅពីដៃអានេះវាគ្រាន់តែជាអបាត់ធម្មតាទេប៉ុន្តែប្រសិនបើខ្លែងតែម្ដងអត់បានទេព្រោះថាដឹងតែខ្លួនឯងទៅទេសូនដែរប៉ុន្តែថាណាគាត់ដឹងអ្នកស្រុកមើលមិនឃើញដែរអញ្ចឹងចេះអួតប្រាប់គេទៅបានឈានបានអីយ៉ាងជាដើមអានោះទៅជាមហាចោរវិញទីហើយបណ្ដាចោរទាំងឡាយដែលប្រពុតទុកថាធំជាងគេមានអាចោរហ្នឹងទេធំជាងគេលើលោកអស់ប៉ុន្តែប្រសិនបើច្រឡំណាច្រឡំដូចថាយើងនៅមនុស្សស្គួតក៏អាចច្រឡំតែខ្លួនឯងនឹងជាស្អីជាស្អីដែរມັນខ្វះទេគេតែជើងមិនអញ្ចឹងបែកកម្មដ្ឋានបែកអីនឹងចេះតែឃើញអីបែបប្រដាឬក៏អ្នកអនុវត្តបដិបត្តិត្រូវដែរប៉ុន្តែវាមិនទាន់ដល់កម្រិតមួយដែលហៅថាត្រាស់ដឹងអីផងគ្រាន់តែក្បែរក្បែរទៅវាច្រឡំទៅខុសសោះណាហ្នឹងក៏យកនិយាយប្រាប់គេទៅទុកថាជាបាត់អាចកែប្រែបានមិនទាន់ខុសធម្មទេតែប្រសិនបើខ្លែងអានឹងមិនបានទេចេតនាខ្លែងនេះអាក្រក់ណាស់มันខ្វះទេអ្នកស្រុកជឿនឹងតាំងកោះពីជឿនឹងកោះវិញទៅឃើញលោកឯងលោកមិនដែលឃើញលោកអងណាអួតថាបានស្អីតែមានតាណាស់តាអ្នកស្រុកនឹងទៅវិញតាខ្ញុំមានអាត្មាចេតថាខ្ញុំមើលមើលយកស្ដែងមកមិនដែលជិះឃើញលោកអងណាមួយអួតថាបានស្អីអ្នកអាត្រាស់ដឹងនឹងពីជឿនតាអ្នកស្រុកវិញអាមានប្តីប្រពន្ធញាញ៉ៃទៅពេញតពង4 5ស្ដាត់បានធក់ហើយហ្នឹងតែគាត់ត្រាស់មែនឬអត់ក៏មិនដឹងបានតាមទំនៀមផ្លូវចិត្តនិងច្បាប់របស់រាជបុគ្គលទាំងឡាយលោកមិនដែលប្រាប់គេទេទោះបីត្រូវវាយងាប់ក៏មិនប្រាប់ទេព្រោះទី1ប្រសាមពុទ្ធបញ្ញត្តិសិក្ខាបទមកឲ្យប្រាប់ទី2វាអត់មានប្រយោជន៍អីដោយការប្រាប់វាទោះចិត្តដូចយើងមិនមានចិត្តចង់ប្រាប់អាចិត្តយើងនេះ
នឹងគេដឹងអញក្រាន់បើមិនជួនអញ្ចឹងណាអាប៉ោងអញ្ចឹងមានតែយើងហ្នឹងពេលទៅពួកលោកត្រាស់ដឹងមិនវាអត់មានអនុមរឲ្យសោះទៅទេដល់ពេលយើងមិនដឹងប្រាប់គេទៅអីម្យ៉ាងមានច្បាប់របស់ពុទ្ធហាមមិនឲ្យប្រាប់ផងដូច្នេះរយៈបុគ្គលទាំងឡាយខ្ញុំគុំឆ្ងល់ខ្ញុំវាលែងតែញោមភ្នែកពុទ្ធខ្ញុំមើលយល់ខ្លួនឯងតែបើថាលោកមកប្រាប់ញោមដំបងនេះខ្ញុំបាននេះបាននោះគឺគ្មានអ្នកណាបោកប្រាស់ស្រួលចំណាំខ្ញុំហ្នឹងអឺអាត្មាប្រាប់ឲ្យស្រួលចំណាំណាញោមនិយាយលេងសើចអញ្ចឹងថាញោមដើរដើរសំណាមួយមកចាប់ដៃនេះអញបានស្អីអញ្ចឹងហ្នឹងគឺអត់ហ្មងស្រួលហ่ะវាលែងតែសក់សក់យើងទៅមើលឃើញខ្លួនឯងហ្នឹងអាចត្រូវខ្លះណាដូចថាភ្នែកយើងមុតយើងបរិយ័តផងបដិបត្តិផងទៅយើងមើលតាមលំអាននៃការគូសវាសរបស់អរិយបុគ្គលវិមុនផងទៅពួកដាក់ក្តីសង្ស័យសន្និដ្ឋានអីចេះចោតអាចនឹងត្រូវណាតែបើសិនបើម្ចាស់គេផ្ទាល់មកប្រាប់យើងថាអញបានស្អីនឹងគឺបោកប្រាយមានតែពីរផ្លូវទី1ច្រឡំឈួតច្រឡំទី2បោកប្រាយអត់មានអរិយបុគ្គលណាមកនិយាយចឹងទេខ្ញុំតន់ណាបើសិនបើជាពុទ្ធជនបានឈានលោកីនឹងអាចមានអាចិតបែបនឹងដែរព្រោះជាពុទ្ធជនដល់ហើយអាចមានអាចិតចង់ប្រាប់គេយ៉ាងដែរមានដែរប៉ុន្តែអរិយបុគ្គលទាំងឡាយអត់មានទេដូចខមេសនាអញ្ចឹងគាត់ដើរប្រាប់គេថាគាត់អនាគាមីអញ្ចឹងទៅណាគាត់អនាគាមីទេអញអនាគាមីបុគ្គលមានធម្មតាហ្នឹងអនាគាមីបុគ្គលក៏បែរព្រះរហន្តកំណើតតែមួយជាតិទេថ្ងៃនេះនិយាយអនាគាមីមកថ្ងៃក្រោយមកនិយាយមកទៀតអញអនាគាមីអញមកគ្រប់តជាតិតែណាមានព្រះមកដល់នយអាណាគេមីខុសខ្នាតមកអាណាគេមីគេឯងគេតែមកជាតិគេប្រិទ្ធពានបាត់ទៅឯងនៅគ្រប់ប្រពន្ធនេះម្ដងគេម្ដងគាត់ចេះតែថាទៅណាគាត់វែងផងគាត់ចង់អួតផងគាត់ចេះតែថាតែចឹងចឹងតែថងនោះអីនោះគាត់ត្រាស់ដឹងដែរគាត់ដូចព្រះចឹងគាត់នៅសុបាយដូចតែញោមយ៉ាងដែរដើរលេចតាដើរបោះតង់ដើរមើលស្អីមើលស្អីរបស់គាត់មកយ៉ាងមកគាត់តែគាត់ជាពុទ្ធម្អងហើយថ្ងៃនេះពុទ្ធធាតគាត់ពលត្រូវគាត់ជាសាស្តាមួយបែបដែរអាមាគិតគាត់ទៅជាឃើញហើយម្ល៉េះឃើញមានលោកណាមួយទៅអួតថានិយាយថាខ្ញុំតែឃើញថាឃើញថាអ្នកស្រុកអ្នកស្រុកត្រាស់លឿនហ្មងញោមចង់ឆ្លើយសំណួរញោមវិញតិចថាអត់មានជាតោះហុយទេញោមលោកគ្រាន់តែតំណាងទេលោកគ្រាន់តែចូលតួលើដូចយើងលខោនលេងពីប្រវត្តិសាស្ត្រអញ្ចឹងណាពួកលោកមិនបានយកអរិយបុគ្គលណាមកដាក់ខ្លួនទេខ្ញុំប្រាប់បាននេះបើសិនបើយើងឲ្យហេតុផលតែទេដូចមិនចាំបាច់ត្រូវធ្វើយ៉ាងអីទេយើងយកតែឈ្មោះយើងទៅសម្ដែងមកទៅក៏មិនអីដែរអាហ្នឹងក៏បានមិនដឹងស្អីឈ្មោះរបស់យើងមានអីបែរទៅដាក់តាំងអីលោកគ្រាន់តែចង់សម្ដែងធរលក្ខណៈថាបង្ហាញពីការសង្គីជានីពីមុនគេធ្វើមិនខ្មិចណាមានការសួរឆ្លើយហើយក៏តាំងឈ្មោះទៅតែលោកមិនមែនចង់អួតថាលោកជាស្អីទេអាហ្នឹងតាមវត្តតាមវាជនបទយើងគឺចំណាយធាត់តែអញ្ចឹងມັນខ້ອຍទេណាខ្ញុំតែជប់បានក៏ល្អយើងមានអីចង់ស្គាល់ឥឡូវដោយសារយើងខានរៀនយូរតិចបែកគ្នាយូរតិចហើយចាំញោមផងញោមថាតម្ដងខ្លួនអញ្ចឹងយើងជួយគ្នា4 5នាទីទៀតញោមមានអីត្រូវការសួរទៅបានចង់ទុកឲ្យអ្នករួមក្រុមបានសួរខ្លះព្រះអង្គគណៈមកស្គាល់ជួបបានតែថ្ងៃនេះបានជួបផ្ទាល់គណៈទៀតមុនទេមុនសួរបានមានអីញោមបើថាសួរបានណាមិនដឹងសួរអីណាគណៈចាំពេលណាមានសំណួរខ្ញុំគណៈសួរ